ទស្សនៈរបស់សូក្រាតមនុស្សខ្លះនិយាយពីគំនិតមនុស្សសាមញ្ញធម្មតានិយាយពីព្រឹត្តិការណ៍មនុស្សចោមជាតិនិយាយដើមគេមនុស្សមានច្រើនប្រភេទផ្សេងផ្សេងគ្នាប៉ុន្តែអ្នកមិនពិបាកនៅក្នុងការវាស់ស្ទង់ថានរណាម្នាក់ជាមនុស្សមានគំនិតបណ្ឌិតឬអត់នោះទេដោយគ្រាន់តែស្ដាប់ការនិយាយរបស់គេក៏អ្នកអាចវាតម្លៃបានដែរសូក្រាតទស្សនៈវិទូបច្ចំលោករបស់ក្រុងអាតែននៃក្រិកបុរាណបានមានប្រសាសន៍ថាមនុស្សខ្លាំងនិយាយពីគំនិតមនុស្សសាមញ្ញនិយាយពីព្រឹត្តិការណ៍ឯមនុស្សចោមជាតិនិយាយដើមគេនេះគឺបង្ហាញថាមនុស្សដែលមានចំណេះដឹងមានគតិបណ្ឌិតមិនចំណាយពេលអត់ប្រយោជន៍នោះទេពួកគេចូលចិត្តលើកឡើងនិយាយពីគំនិតបញ្ចេញគំនិតទស្សនៈនិងរៀនសូត្រអំពីគំនិតរបស់អ្នកដទៃដើម្បីភាពរីចម្រើនប៉ុន្តែមនុស្សសាមញ្ញធម្មតាចូលចិត្តចំណាយពេលទៅលើព្រឹត្តិការណ៍រឿងនេះរឿងនោះដែលមិនសូវមានប្រយោជន៍និងមនុស្សប្រភេទនេះចំណាយពេលទៅតាមដានព្រឹត្តិការណ៍ហើយជ្រុលជ្រើមទៅតាមព្រឹត្តិការណ៍ដោយមិនបានគិតពិចារណាពេលខ្លះពួកនេះជាមនុស្សតែស្គរដោយមិនបានថ្លឹងថ្លែងថាវាជារឿងមានប្រយោជន៍ឬអត់នោះទេដោយភាកច្រើនឃើញគេថាតាមគេទាំងមិនដឹងអ្វីសោះឡើយនោះចំណែកឯមនុស្សគំនិតអន់វិញចូលចិត្តនិយាយដើមអ្នកដទៃមនុស្សទាំងនេះរឿងនរណាក៏គាត់ដឹងដែរហើយពេលគាត់ដឹងហើយមាត់របស់គាត់มันមានគម្របនោះទេហើយមនុស្សសន្តាននេះដឹងហើយគាត់ចូលចិត្តនិយាយចាក់ពីក្រោយខ្នងអ្នកនេះអីចេះអញ្ចោះចឹងទៅហើយនិយាយពន្លឹះឬមួយក៏តែងរកវិធីនៅក្នុងការនិយាយបង្ខូចឈ្មោះនរណាម្នាក់ទៀតផងពពួកនេះមិនសូវនិយាយអំពីគំនិតចែករំលែកគំនិតនោះទេមនុស្សប្រភេទនេះតែងតែនាំអ្នកទៅរកភាពអវិជ្ជមានប្រសិនបើអ្នកនៅជិតមនុស្សប្រភេទនេះពពួកនេះចូលចិត្តយករឿងអ្នកដទៃមកនិយាយដោយគេដឹងរឿងគ្រប់យ៉ាងមួយថ្ងៃមួយថ្ងៃគឺនាំរឿងមកដល់អ្នកមិនសូវជាប្រយោជន៍ប្រមាណនោះទេកុំចំណាយពេលនឹងរឿងអត់ប្រយោជន៍ហើយកុំពូកែសំសំរឿងរបស់អ្នកដទៃពេកតែត្រូវតែរៀនចែករំលែកគំនិតស្វែងរកដំណោះស្រាយរៀនសូត្រពីគ្នាទៅវិញទៅមករៀនបើកចិត្តបើកគំនិតនិងរៀនសូត្របន្ថែមទៀត